ជំរាបសួរប្រិយមិត្តនានានិយមតាមដានទស្សនាវីដេអូសម្ដែងរឿងរបានមេទាំងអគ្នាថ្ងៃនេះរឿងកំឡោះសង្ហាកញ្ញាលក្ខបានឈានមកដល់ភាគទី7ហើយអេដមីនចង់ប្រាប់ថាពីមួយភាគទៅមួយភាគគឺការតែកដៅកុកកៃដូច្នេះកុំភ្លេចជួយចុច subscribe និងដាក់រូបកណ្ដឹងដើម្បីតាមអេដមីនឱ្យទាន់ទាំងអស់គ្នាផងណារួចហើយយើងចូលទៅទស្សនាសាច់រឿងភាគបន្តរបស់យើងជាមួយអេដមីនតែម្ដងទៅ បន្ទាប់ពីភិបមុននៅពេលដែលនែស្រីរោកំពុងតែញ៉ៃលេងជាមួយនឹងយានស៊ីនឹងស៊ីឈៀននឹងគេក៏បានមកតាមដល់ទីនេះតែម្ដងព្រោះថាគេនឹងម្ដាយរបស់គេសឹងអីហើយនឹង ស៊ីឈៀននក៏បានសួរដែរថាម៉ែតើឆ្ងាយបែបហ្នឹងតើមានបានតែ ng អីល្អល្អផ្ញើកូនអត់ម្ដាយគេក៏ប្រាប់ថាបកកត់ឲ្យផ្លិចម៉ៃកាតគឺថាគាត់បានតែ ng អាវស្បែករោមសัตว์យកមកផ្ញើកូនណាណាពេលដែលឃើញអាវហ្នឹងញៀនស៊ីក៏បាយនិយាយថាអ្នកស្រីបើជាប្រកាយដល់ឡៃស្បែកនេះដូចជាមានតែនៅភៀកខាងលិចទេមែនទេតាមដែលដឹងមកគឺពួកគេរស់ស៊ីនៅភៀកខាងជើងពេញមួយជីវិតដែរនេះតាពួកគេពង្រីកអាជីវកម្មមកដល់ចឹងណានតាំងពីពេលណាទៅអ្នកស្រ បានទៅទីនោះហើយក៏ទៅឡប់មកវិញទិញបានមួយចំនួនអីអញ្ចឹងណាយានស៊ីក៏ហាក់ដូចជាមានចងល់ពីអ្នកស្រីរ៉ូនឹងដល់ហីបន្ទាប់ពីយានស៊ីត្រឡប់ទៅវិញគឺដល់វេអ្នកស្រីរ៉ូប៉លះកូនប្រកອດវិញម្ដងពេលដែលម៉ែមកនៅផ្ទះតើមានលុយធ្វើអីប្រេះប្រះឬអត់ទេហ្នឹងអាស៊ីឈៀនហ្នឹងគេក៏ប្រាប់ថាប្រកອດជាគ្មានទេកូនណាតើតែបញ្ចាំគេកាងៀមតែបើកូនមុននឹងតែតើអ្នកស្រីរ៉ូក៏ថាបើអញ្ចឹងម៉ែណាល្អហើយកុំឲ្យម៉ែដឹងថាឯងកុហកម៉ែអសោះហា ងហើយក៏ឃើញថាគេពិតជាធ្វើបានល្អពិតមែនតើឲ្យតខំរៀនចឹងនឹងបន្តិចតើច្បាស់ជាល្អដូចអ្នកប្រយ័នស៊ីមិនខានឡើយបន្ទាប់ពីទទួលបានពាក្យកោតសរសើរ២ម្ដាយហើយស៊ីឈៀនក៏សូមអនុញ្ញាត២ម្ដាយរឿងមួយគឺគេចង់ចូលរួមប្រកួតឈូឈូជាមួយនឹងក្រុមរបស់គេណាដែលឈូឈូហ្នឹងគឺជាការប្រកួតលេងបាល់ឡប៉ុន្តែពិតជាសោកស្ដាយមែនតើនៅសាតែសំណើមួយនឹងម្ដាយរបស់គេមិនបានអនុញ្ញាតឡើយគាត់មិនចង់ឲ្យកូនទៅល ুই លវលជាមួយនឹងរឿងអានបាយបែបហ្នឹងទេខំតែរៀនឲ្យ គាត់ថាតាមទាំងតរោកឃើញបាល់ដែលកូនបានលាក់នឹងថាតាមទៅផងអ្នកទាំងអស់គ្នាមិនតែប៉ុណ្្នឹងទេគាត់ក៏ឲ្យគេយកទៅចោលឲ្យឃុំខ្លួនកូនប្រុសរបស់គាត់នៅក្នុងបន្ទប់នឹងតែម្ដងឲ្យឲ្យគេចេញទៅក្រៅធ្វើអីប្រเดប្រដាក់បានឡើយគាត់ដូច្នេះមន្យោលចិត្តនឹងដាក់គំនិតលឺកូនដល់ឡៃនៅពេលដែលអ្នកបំរើយកបាល់ទៅចោលនឹងក៏បានជួបជាមួយនឹងសាវ៉ានឹងមិត្តភក្តិរបស់នាងដែលមានឈ្មោះថាឈូសាហើយក៏បានសួរនោមដល់ថាអ្នកស្រីរស់មិនអនុញ្ញាតឲ្យនៅប្រទីទី2លេងបាល់នឹងបន្តទៀតទេដោយសារ ក៏រៀបរាប់បន្ថែមពីអ្នកប្រទីទី2ឲ្យដឹងតែម្ដងទៅមុនពេលដែរអ្នកស្រីរូរៀបការចូលក្នុងគ្រួសារគូគាត់មានទំនាក់ទំនងស្នេហាជាមួយនឹងអ្នកលែងបាលម្នាក់ហើយគាត់ក៏បានបង្កើតបានអ្នកប្រទីទី2ជាមួយគ្នាដែរក្រៅមកទៀតបើទោះបីជាអ្នកស្រីរូបានរៀបការជាមួយនឹងលោកម្ចាស់ធំក៏ពិតមែនប៉ុន្តែនីស័យរបស់អ្នកប្រទីទី2គឺពិតជាដូចឪពុករបស់គេខ្លាំងណាស់ហើយអ្នកស្រីរូគាត់មិនដាយចង់ឲ្យគាត់ណាការទៅតាមឪមិនទេបែបហ្នឹងហ្នឹងដែរធ្វើឲ្យគាត់មិនសុខចិត្តទៅចំណាយអ្នកស្រីរូវិញគាត់ណាទៅខឹង គាត់មិនទាន់បាត់ឡើយពេលនោះអ្នកបម្រើប្រុសម្នាក់ក៏បានចូលមកសួរនាំគាត់ដែលអ្នកបម្រើម្នាក់ហ្នឹងគាត់មានឈ្មោះថា마사เลវហើយបើតាមយើងមើលទៅពួកគាត់ទាំងពីរអ្នកហ្នឹងទំនងជាមានទំនាក់ទំនងស្នេហានឹងគ្នាថែមទៀតផងហើយក៏កំពុងតែរងចាំថ្ងៃដែលឯសានគ្រូសារជាមួយគ្នាដល់បងចំហបានផងដែររងថ្ងៃហ្នឹងពួកគេទៅតែអ្នកប្រធមរបស់យើងនឹងតែម្នាក់តែប៉ុណ្ណោះមិនដឹងថាតើពួកគេជាមនុស្សល្អឬមួយអាក្រក់ទេចាំមើលសិនមើលចំណាយទូរស័ព្ទយើងវិញក៏កំពុងតែគិតថាតើតាញាងឲ្យជួយអ្នកប្រ ពី២រួមមួយក៏អត់នបើសិនជាជួយតើអ្នកស្រីរួអាចឲ្យខ្ញុំខ្លួននៅក្នុងគ្រួសារគូនេះបន្តទៀតរួមមួយក៏អត់ប៉ុន្តែបើសិនជាខ្ញុំមិនជួយនៅប្រទីទីបានចត់តុកខ្ញុំជាមួយភ័យអាយនឹងបន្តក្រោយមកឈូសាក៏បានត្រឡប់មកវិញហើយថ្ងៃហ្នឹងដ៏ជមានការងារច្រើនដល់ហើយឡើងអស់កម្លាំងតែម្ដងដល់ពេលអញ្ចឹងសាវណ្ណាក៏មកយកចិត្តយកថ្លើមជិងគក់ច្បាច់ឲ្យឯងអញ្ចឹងណាដោយការបន្តតទៅគឺនាងមានរឿងចង់ពឹងឲ្យឈូសាជួយទៅវិញទេរួចនាងក៏បានអោតខ្សឹបប្រាប់ឈូសា បកកាយយើងលឿនថាអត់ទេមិនដឹងថាជារឿងអីដែរប៉ុន្តែដោយសារតាសាវ៉ានឹងអំបေါ်ខ្លាំងពេកតើបឈូសាក៏យល់ព្រមតែម្ដងទៅប៉ុន្តែក៏បច្ច័យដែរគឺមានតែម្ដងហ្នឹងទេណាលោកព្រឹកឡើងក៏បានឃើញឈូសាដើរមកកាត់មុកបទរបស់ស៊ីឈៀនទាំងដែលមានអ្នកបំរើកំពុងតែកដឹកនឹងកបាយហ្នឹងណារួចនាងក៏ធ្វើពុតជាដួលនឹងស្រែកឲ្យលឺលឺដើម្បីឲ្យអ្នកយាមនឹងបានលឺដែលធ្វើឲ្យគេនឹងចូលមកជួយមើលនាងអីចឹងហ្នឹងណានិយាយទៅគឺចលេសនឹងឯងហើយឈូសានឹងក៏ អីចឹងទៅតាមពិតទៅគឺដៃរបស់នាងបានលូកយកសោពីចង្កេះរបស់គេនឹងទៅវិញទេឲ្យដឹងផងថាមជាស្រ្តីយ៉ាងគឺសាហាវណាស់ប្រាប់ឲ្យហើយទៅហើយមុនពេលដែលចេញទៅនឹងឈូសាក៏បានតម្លាក់សោនឹងទឹកឲ្យសាវ៉ាន់មកយកតាមក្រ ாய் ដែរបន្ទាប់ពីគេចេញទៅអស់សាវ៉ាណាក៏បញ្ញាបញ្ញាលចូលមករស់ស៊ីឈៀនហ្នឹងណាហើយក្រាន់ទៅលើសំលេងបោកធឿនស៊ីឈៀនហ្នឹងគេក៏ធ្វើជានិយាយថាខ្ញុំមិនហូបបាយទេខ្ញុំឈឺហើយខ្ញុំត្រូវការពេទ្យតែតាមពិតទៅម្នាក់ដែលចូលមកហ្នឹងឯងគឺជាទូអាចស្រីរបស់យើងទៅវិញទេតា ឈៀនពេលដល់បានឃើញនាងមកបែបហ្នឹងគេឡងស្វាយចិត្តខ្លាំងមែនទែនឯសាវ៉ាន់ក៏ប្រាប់ឲគេទៅប្រដោសម្លៀបបំពាក់ទៅចាំនាងហើយជាណែនាំគេចេញទៅក្រៅច ó តែដឹងមិនអត់នៅពេលដែលស៊ីឈិនគេប្រដោខអាឯងហ្នឹងគេក៏សួរសាវ៉ាន់ថាតានាងនៅឈុតមកខុសទេអីសាវ៉ាន់ក៏ថាមិនខុសទេប្រដោតាមតែខ្ញុំប្រាប់ទៅបានហើយហើយសាវ៉ាណាក៏កំពុងតែរៀបចំកន្លែងកែងរបស់អ្នកប្រុសទី2ឲ្យដូចជាគេកំពុងតែកែងនៅលើនឹងតតាលដែរលុះដល់ពេលស៊ីឈិនចេញមកវិញអ្នកទាំងអស់គ្នាຫຼັງដាច់ផ្ងាគឺថាសាវ៉ាណានាំយកសម្ដីបំពាក់របស់នាងមក កែបដោសប៉ុណ្ណឹងក៏មិនតន់គ្រប់គ្រាន់ដែរគឺថានៅខ្វះមួយចំណុចទៀតគឺសាវ៉ាណាបានចាំកែមកតបតែងធ្វើមុខសពបន្ថែមឲ្យកាន់តែដូចមនុស្សស្រីណាមើលទៅឡើងខ្ជូតែម្ដងអ្នកទាំងអស់គ្នាហើយចំណាយអ្នកយាមពេលតែកែត្រឡប់មកវិញក៏បានអឺតមើលតាមប្ល័ណ្ណទ្វារនឹងទៅក៏ឃើញថាអ្នកប្រទីបទី2នៅកែនៅលើក្រែតដែរទេតើបកែក៏បានចាប់អរំអីទៀតដែរទាំងនៃទាំងពីរនឹងបានចេញទៅក្រៅបាត់ទៅហើយចំណាយយិនស៊ីវិញយ៉ាវហឺក៏បានយករឿងមកប្រាំកែគឺថា មនុស្សអីប៉ុន្តែមិនបានទទួលអ្វីពីពួកគេផងនោះដោយសារតែពួកគេថាពួកគេមិនបានដឹងអីទេយោហឺក៏បន្តប្រាប់ថាខ្ញុំក៏បញ្ជូនមនុស្សឲ្យទៅតាមដានពួកអ្នកទាំងអស់នោះដែរហើយក៏ឃើញថាពួកគេពិតជាមានការភិតភ័យហើយក៏ព្យាយាមនាំគ្នាផ្លាស់ប្តូរកន្លែងស្នាក់នៅពីមួយកន្លែងទៅមួយកន្លែងផងដែរហ៊ានសៀគេក៏និយាយថាມັນដឹងអញ្ចឹងហ៎ពួកគេអាចនឹងដឹងគ្រាន់តែពួកគេខ្លាចក្នុងការនិយាយទៅវិញទេបន្តឲ្យមនុស្សតាមដានពួកគេបន្តទៀតទៅហើយបើមានអីទៅលើយកមកប្រាប់យើងឲ្យបានលឿនផង បន្ទាប់មកយោហឺក៏បានយករឿងអ្នកស្រីរੂខំខ្លួនដល់ប្រទីទី2មកប្រាប់អាយនស៊ីបានដឹងដែរគ្រាន់តែដឹងដំណឹងនឹងភ្លៀមយានស៊ីគេក៏ចង់ទៅមើលប្អូនរបស់គេបន្តិចចាប់ហើយបើសិនជាគេទៅហ្នឹងມັນបាយកားអត់ទៅហើយទេអញ្ចឹង រឿងតែ២នាទីនេះវិញពេលដែលដល់មកជួបអ្នកបំរាបរស់នឹងស៊ីឈានគេឡើងភ័យខ្លាំងមែនតើខ្លាចថាគេមើលស្គាល់ឡោះប៉ុន្តែគេក៏នៅមានវិធីមួយដើម្បីបំលំខ្លួនដែរឬគេក៏យកកសៃដៃបើគេមកគ្វីកវាត់បកបាយឲ្យដើរកាច់រៀងយ៉ាងអែនអនមើលតើឡើងលវត់លវុនទុនភ្លុនខ្លាំងមែនតើនិយាយទៅជ្រុលជាបំលំខ្លួនហើយគឺត្រូវតែធ្វើឲ្យដោយមនុស្សស្រីកុំឲ្យគេសង្ស័យណា អីចែកតតងណប្រតិពីរបស់យើងនេះបន្តែថាពួកគេដើរមិនតន់ផត់ផងក៏ស្រាប់តែលើសម្លេងរបស់យិនស៊ីហៅឲ្យពួកគេឈប់ពីរអ្នកហ្នឹងងាយទៅថាភ័យឡើងញ័រជើងមិនស្ទើរទេអ្នកទាំងអស់គ្នាស៊ីធានវិញគេក៏ខំប្រឹងយកកសែងមកបាំងមុខផងឲ្យផងក៏មកយិនស៊ីមកស្គាល់អ្ហ៎បន្តែយិនស៊ីក៏នៅតែប្រាប់ឲ្យគេដកកសែងចេញភ្លាមមកដល់ពេលគេអត់ព្រមដកគឺថាយិនស៊ីនឹងណាចាំទាញចេញតែម្ដងហើយក៏បានឃើញមុខមាត់ប៉ាត់បាទងាយពីថាពេលនឹង ណាយគ្នាអញ្ចឹងតែបានមិនតែតើបស៊ីឈៀននឹងនិយាយថាបងប្រគឺខ្ញុំគេនិយាយបានតែប៉ុណ្ណឹងយានស៊ីគេក៏មិនថាអីអណាគេក៏បានបោះកសៃនឹងទៅឲ្យវិញហើយក៏ធ្វើដាច់ជិញនឹងនិយាយថាយោហៅទៅណាបានទៅណោ បងកេនីអាចជួយចិត្តប្អូនដល់ហើយរឿងហ្នឹងមិនតន់ចប់ត្រឹមតែប៉ុណ្្នឹងទេពួកគេស្ទើរតែបានជួបជាមួយអ្នកស្រីរស់តោះហើយគំតែពេលហ្នឹងស៊ីជាណាក់កេយចាំសម្លេងម្ដាយរបស់គេបានតើដល់ពេលអញ្ចឹងសាវ៉ាណោះក៏ប្រាប់ឲ្យគេត្រៀមចាំរត់គេចតើចាំនាងគេជិះអ្នកបងវ៉ៃដល់ណានអោយរួចសាវ៉ានក៏បានចូលទៅជួបអ្នកបំរើម្ដីណែកំពុងតែកាន់ឋាននៅក្នុងដៃណាហើយនាងក៏សុំខ្លួនធ្វើជាអ្នកជួយតែម្ដងទៅលុះដល់ពេលដែរអ្នកស្រីរស់ដើរមក ថាអ្នកស្រីរួគាត់កាច់ខ្លាំងបបិនណាគាត់ក៏ប្រាប់ឲ្យអ្នកបំរើគាត់ផ្ដោតមិនរៀនឲ្យស្រីម្នាក់នឹងភលាមើលឲ្យគេប្រុងនឹងតែកភ្លៀងសាវ៉ានទៅឲ្យយិនស៊ីក៏មិនទាន់ល្មមគេក៏ចូលមកប្រាប់អ្នកស្រីរួថានាងគឺជាអ្នកបំរើរបស់ខ្ញុំជាអ្នកចូលថ្មីអញ្ចឹងមិនសូវដឹងអីទេដូច្នេះហើយទុកឲ្យខ្ញុំឯងជាអ្នកដកតូននាងទៅខ្លួនឯងចោលពេលនឹងសំនាងល្អហើយដែលយិនស៊ីមកជួយតวนកុំអីមិនដឹងជិះត្រូវប្រ මණ កភ្លៀងទេចេញពីនឹងសាវ៉ាណាក៏ត្រូវយិនស៊ីហៅឲ្យ បានដោយរបៀបណា សាវ៉ាបាននឹងអត់ដឹងឆ្លើយអីទេក៏ចង់រលដែរដើម្បីគេចេញពីគេដែរប៉ុន្តែយៀនសៀគេមិនដឹងអោយតើទៅព្រោះថាគេនៅមានសំណួរមួយទៀតចង់សួរនាងតានាងហ្នឹងគឺជាអ្នកជ្រើសរើសសម្លេងបំពេអោយនៅប្រទីទីមែនទេសាវ៉ាណាក៏តបថាពិតមែនហើយយៀនសៀស្រាប់តែលាន់មាត់ថានាងពិតជាសមបੂគុណធ្ងន់ពិតមែនអាអញ្ចឹងមានន័យថាគេក្រាន់តែអស់សំណួរជាមួយនឹងការតបតាងខ្លួនរបស់អ្នកប្រទីទីទេស្មានតែខឹងប៉ុន្តែគេក៏ដាក់ទឿននាងដែរកុំហ៊ានជាមួយអ្នកស្រីរູ້ទៀតលើ ក៏ស្រាប់តែសូយយិនស៊ីថាខ្ញុំមិនដ ਾਇ បានឃើញការប្រកួតឈូជូនោះទេច្បាស់ជាមានមនុស្សអ៊ូអរច្រើនហើយមិនែយិនស៊ីគេក៏ថាត្រូវហើយមនុស្សច្រើនតើប៉ុន្តែមនុស្សស្រីដែរក៏ពួរដូចនាងបែបហ្នឹងខ្ញុំជឿថានាងអាចមើលឃើញត្រឹមតែកបានអ្នកលេងទេនោះចង់មើលងាយខាងគេទើបមែនប៉រ៉ាដមីនខងអាដមីនហ្នឹងក៏ធីមខាងនឹងដែរ តែដឹងមិនអត់ដល់ពេលលើថាមនុស្សច្រើនបែបហ្នឹងកាន់តែធ្វើឲ្យសាវ៉ាណាស់ចាប់បារមីព្រោះតែនាងគិតថាប៉េនួននាងនឹងធានាការពារយិនស៊ីឲ្យបានល្អបំផុតតែតាមការពិតទៅគឺវាជាឱកាសដែលធ្វើឲ្យនាងអាចឱបយិនស៊ីបាននឹងឯងអ្នកទាំងអស់គ្នាហើយគិតឃើញតែផ្លូវចំណាញ់ទេหยាប់มองទូស្រីយើងនេះហើយសាវ៉ាណាស់ក៏បញ្ចូលបញ្ចូលឲ្យយិនស៊ីទៅមើលដែរគ្រាន់ថានាងអាចទៅជាមួយគេបានផងណាបញ្ចូលបញ្ចូលចុះបញ្ចូលបញ្ចូលឡើងដោយសារតែគេធន់ខ្លាំងពេកគេក៏ប្រ គឺដើម្បីទៅមើលស៊ីឈានទេមកคล้ายគេគិតថាទៅដើម្បីសវានមែនតោះតោះឥឡូវយើងទៅមើលការប្រកួតនឹងតែម្ដងទៅក៏បានឃើញថាពិតជាមេមនុស្សមនីយច្រើនរបស់គេពិតមែន ដែលនៅក្នុងនឹងក្រុមរបស់ស៊ិឈៀនហ្នឹងគឺជាក្រុមអែលកហមនេះនៅក្នុងការប្រគួតនេះដែរពេលវេលារបស់ពួកគេគឺមានត្រឹមតែមួយភ្លើងធប់តែប៉ុណ្ណោះបន្ទော်ពីបានប្រកាសលក្ខខណ្ឌរុយាយការប្រគួតក៏ត្រូវបានចាប់ផ្ដើមហើយអ្នកប្រទីបទី២របស់យើងគេពិតជាស្វាហាប់ជាមួយនឹងការប្រគួតខ្លាំងណាស់ចំណែកអាយពីរអ្នកនេះវិញពួកគេក៏បានមកដល់ដែរហើយសាវានយើងទូចទៀតតែខ្លួនទេប៉ុន្តែខ្លឹមណាស់នាងក៏បានរលតัวតែតដាល់មុខតែម្ដងដើម្បីងេះស្រួលមើលណាពេលហ្នឹងនាងក៏បានជួយស្រែកហោបដល់កំពឡាំងចិត្ត អស៊ីឈៀនដែរស្រាប់តែស៊ីឈៀនក៏ត្រូវបានគេតាក់ជើង lang ដួលបានតែហើយអ្នកទាំងអស់គ្នាក្រុមមកខាងទៀតហាក់ដូចជាលេងល្បិចដល់ហើយលេងតែតាក់ជើងគេឲ្យដួលរហូតប៉ុន្តែបន្តពីស៊ីឈៀនក៏លោកមកខើញសាវ៉ានបានមកជួយស្រ័យបដកម្លាំងចិត្តឲ្យគេបែបហ្នឹងគឺថាមានកម្លាំងប្រឹសតែម្ដងហើយគេក៏ចាប់ផ្ដើមលេងកាន់តែស្វាហាប់ជាងមុនទៅទៀតក្រៃមកពេលវេលានៃការប្រកួតក៏ត្រូវបានបញ្ចប់លទ្ធផលចុងក្រោយអ្នកដែលទទួលបានជ័យជម្នះហាងគឺក្រុមរបស់អ្នកប្រទីទី២យើងនឹងឯងសាវ៉ានវិញពេលហ្នឹងស្រាប់តែຕົកយានស៊ីចៅដោយសារតែ អ្នកបានបញ្ញាប់ទៅរស់ជាឈៀនអត់ រីស៊ីឈៀនវិញគេក៏បានយកផ្ការដែលស្រីស្រីជូនគេនឹងមកឲ្យសាវ៉ាន់តែម្ដងគឺគេចង់អងកូនតែនាងបានមកជួយលើកទឹកចិត្តដល់គេណាស្រាប់តែភ្លៀមនឹងយានស៊ីក៏មកចាប់ដៃសាវ៉ាន់នឹងប្រាប់នាងថាពេលនេះការប្រគួតចប់ហើយតោះទៅឡប់តទៅវិញស៊ីឈៀនណាឯងត្រូវតែជប់លៀងជាមួយនឹងមិត្តរបស់ឯងមែនទេអញ្ចឹងបញ្ញាប់តឡប់តទៅវិញផងធ្វើយ៉ាងណាកុំឲ្យម្ដាយរបស់ឯងដឹងហើយសੌលឺនៅប៉ុន្តែស៊ីឈៀននឹងគេមិនប្រមឲ្យសាវ៉ាន់ទៅអីអ្នកទាំងអស់គ្នាគេប ស្នេហាត្រីកោណបានឈានមកដល់ឡៃតាប្រងធ្វើអីនេះសាវ័នបញ្ញាក៏ចាប់តាមគិតថាតាយិនស៊ីបអាចានជាមួយនាងទេដឹង ចំណိုင်းស៊ីឈៀនគេក៏បានបួនអ្នកទាំងពីរឲ្យទៅចូលរួមជាមួយនឹងពួកគេដែរយានស៊ីរគេមិនចង់ទៅទេប៉ុន្តែសាវ៉ាណាគឺចង់ទៅខ្លាំងមែនទែនជាពិសេសហ្នឹងលើថាតែញ៉ាំសាច់ទៀតតែនាងចូលចិត្តទៀតអូភ្លៀមនឹងយ៉ាវហាវក៏បានរត់មកតាមយានស៊ីដងទីនេះតែម្ដងព្រោះគេមិនឬបតនចង់ប្រាប់អីណាដល់ពេលអ៊ីចឹងយានស៊ីរគេលែងខ្វល់ជាមួយនឹងសាវ៉ានទៀតហើយគេមិនឬសំខាន់ជាងនឹងដែលត្រូវធ្វើសាវ៉ានវិញដល់ពេលអ៊ីចឹងក៏ចាប់ផ្ដើមលាបប다អោយតើគួរទៅតាមនាងណាទៅនេះពេលហ្នឹងគ្នាគ្នារបស់ស៊ីឈៀនក៏បានមកหาស៊ីឈៀនដែរហើយក៏បានជួប នឹងតួស្រីយើងពួកគេក៏ថាតានាងហ្នឹងគឺជាសាវ៉ាហ្នឹងមែនទេព្រោះថាយានស៊ីតែងតែរំលឹកពីនាងឲ្យពួកគេបានលឺរហូតនីស៊ីឈៀននេះចាប់អារម្មណ៍តួស្រីយើងដល់ថ្នាក់ហ្នឹងផងហើយដល់សារតែគេបបូរច្រានពេកសាវ៉ាហ្នឹងក៏យល់ព្រមទៅជាមួយពួកគេតែម្ដងទៅចំណែកយានស៊ីវិញគឺគេបានមកជួបជាមួយនឹងអតីតអ្នកមើលថៃវ៉ាងអឺហ្នឹងឯង អាភាសាជិទុទៅគេនិយាយថាមេដោះមេដោះហ្នឹងណាប៉ុន្តែគេដូចជារឿងឆ្ងល់ដែរហັດអីក៏គាត់ប្រូមជួបជាមួយគេដល់ងាយៗបែបហ្នឹងអ៊ំស្រីម្នាក់ហ្នឹងក៏បានប្រាប់ថាមកពីអពុករបស់គេធ្លាប់ជួយគាត់ហើយក៏បានសុំឲ្យគាត់ជួយមើលថាអ្នកនាងវ៉ាងអើឲ្យអីហិញ្ចឹងហ្នឹងណាយានស៊ីគេក៏សួរថាអញ្ចឹងតើអ្នកមីងចាំគ្រប់យ៉ាងពីរឿងភ្លើងឆេះនោះមែនទេគាត់ក៏ថាពិតមែនណៃរឿងនោះគឺនៅដាក់ចប់ក្នុងខួរក្បាលរបស់ខ្ញុំចេញណី គាត់ក៏បានសម័យឲ្យយើងបានដឹងថានៅថ្ងៃណែអ្នកនាងទូច vang អឺបានចូលទៅជិតកន្លែងដែរម្ដាយរបស់យិនស៊ីនៅនោះគាត់ក៏តាមទៅពីក្រោយដែរពេលហ្នឹងក៏មានជនបិទមុខម្នាក់ចេញមកពីក្នុងផ្ទះហ្នឹងដែលធ្វើឲ្យគាត់ផិតភ័យហើយក៏មិនអាចជួយនាង vang អឺទាន់ដែរហើយបងម្ដាយម្នាក់នោះក៏វានាងទូច vang អឺឲ្យសន្លប់រួចក៏ចាប់នាង chainId ទៅតែម្ដងពេលហ្នឹងគាត់ព្យាយាមតាមទៅពីក្រោយដែរប៉ុន្តែស្រាប់តែបានឮគេស្រែកថាមានភ្លើងឆេះ ទូលទិញចង្កួតគាត់ក៏នៅតែបន្តតាមចិនបတ်មុខនឹងតដាលដែរប៉ុន្តែដែលសារតែគាត់អាក់មួយផ្លែហ្នឹងក៏ធ្វើឲ្យគាត់តាមម្នាក់នោះមិនទាន់ទេហើយគាត់ក៏មិនអាចចាំមុខម្នាក់នោះបានដែរព្រោះតែវេលាងឹតខ្លាំងពេកណាយ៉ាងមកមើល២នាក់នេះវិញនៅតាមផ្លូវត្រឡប់ទៅផ្ទះវិញពូគេក៏និយាយគ្នាថានឹងចូលតាមទ្វារក្រៅវិញមិនចាំបាច់ផ្លោះតាមជៀងទេវាមានសុវត្ថិភាពជាងសាវានបញ្ញាគឺនាងបារម្ភតែពីសាញ់ទាអង្គរបស់នាងទេខ្ចប់មកជាមួយនឹងណាខ្លាច់ខូចស្រាប់តែស៊ីឈ มองទៅយកប៉េនេះគាត់ឲ្យអញ្ចឹងចង់យកគេទៅចិត្តខ្លួនឯងមែនក្រៅមកពេលពួកគេមកដល់ទ្វារក្រៅហ្នឹងស្រាប់តែបើកទ្វារទៅក៏វ៉ើជាមួយនឹងអ្នកស្រីរោតែម្ដងសាវានបាញ់គ្រាន់តែឃើញអញ្ចឹងក៏រត់ពួនភ្លៀមទឹកឲ្យស៊ីឈៀននឹងទៅប្រชมពួកតែម្នាក់ឯងទៅកើតអញ្ចឹងហើយស៊ីឈៀនហ្នឹងក៏ត្រូវម្ដាយរបស់គេឲ្យអ្នកបំរើយកទៅឃុំនៅក្នុងបន្ទប់ម្ដងទៀតហើយ រិះអៃសាវ៉ានវិញអ្នកស្រីរកក៏បានឃើញនាងដែរអញ្ចឹងហើយគាត់ក៏បានប្រជៀអ្នកបំរើឲ្យទៅចាប់ខ្លួនរបស់នាងមកតែម្ដងនិយាយទៅទាំងពីរអ្នកហ្នឹងគឺមនុស្សខ្លួននឹងឯងលុបពេលដែលបានឃើញមុកសាវ៉ានគាត់ក៏បានចាំថាគឺជាក្មេងស្រីដែលដាំបុកគាត់ការពិព្រឹកនឹងតែតើសាវ៉ាណាក៏ថាអ្នកស្រីខ្ញុំគ្រាន់តែយកសាច់ទៀននេះមកជូនអ្នកប្រុសធំតែបំណឥឡូវខ្ញុំបញាប់ទៅសិនហើយ បន្តタイគាត់មិនដងងាញឲ្យនាងតើបានតែងាយងាយទៅនាងបាននាំកូនគាត់ខូចអញ្ចឹងសាវ៉ានឹងត្រូវគាត់ដាក់ទោសមិនខានឡើយមិនងាញឲ្យរួយខ្លួនបានទេពេលហ្នឹងក៏ឃើញថាឈូសាក៏បានមកឃើញពីសកម្មភាពទាំងអស់ហ្នឹងដែរអ្នកទាំងអស់គ្នាអញ្ចឹងហើយពេលដែលយិនស៊ីត្រឡប់មកដល់ផ្ទះវិញភ្លាមឈូសាក៏ប្រញាប់យករឿងហ្នឹងទៅប្រាប់គេឲ្យបានដឹងភ្លាម យើងមើលសាវ៉ានវិញអ្នកទាំងអស់គ្នាឲ្យគឺថានាងទៅត្រូវបានគេវេលាខ្លាំងខ្លាំងមែនតើនេះហ ாய் គឺជាទូកំហុសរបស់នាងគឺត្រូវតាតូបែបហ្នឹងឯងបន្តិចក្រោយមកយានស៊ីក៏មិនទាន់ល្មមសាវ៉ានវិញគ្រាន់តែដឹងថាគេមកហ្នឹងក៏តាំងធ្វើពុតជាស្លាប់បាត់អ្នកទាំងអស់គ្នាទាំងដើមមុនហ្នឹងនៅស្រ័យតមត់ជាមួយអ្នកស្រីសោះហ្នឹងយានស៊ីគេបារម្ភពីនាងខ្លាំងមែនតើមិនក៏នៅសុកសកមកវេលសំណំចិត្តគេអញ្ចឹងពេលហ្នឹងដោយសារតែក டை បារម្ភសំបីតើអ្នកស្រីរស់ក៏យានស៊ី ខ្ញុំជាម្ចាស់ផ្ទះនេះដូច្នេះអ្វីដែលខ្ញុំសម្ raiz ចិត្តគឺវាត្រមត្រូវណាអ្នកស្រីរូហាក់ហួចចិត្តមែនតើគាត់ក៏ថានេះឯងលេងគ្រប់យើងដោយសារតែជួយស្រីបម្រើម្ដ ine ឹងអញ្ចឹងហ៊ានស៊ីស្រាប់តែតបជាមួយគាត់ថានាងមិនមែនត្រឹមតែជាអ្នកបម្រើរបស់ខ្ញុំទេនាងគឺជាកូនស្រីរបស់គ្រូសាគូគឺគូវ៉ាងអឺតានេះជារឿងពិតមែនអត់ដែលថាទូស្រីយើងគឺជាវ៉ាងអឺពិតមែនអត់ហើយរឿងហ្នឹងក៏ធ្វើឲ្យអ្នកស្រីរូចាប់បានផិតភ័យអីតើមិននឹងអាចជានាងទៅកើទៅរីអាយស៊ីឈានវិញជាប់នៅក្នុងបន្ទប់ហ្នឹងគេ ក៏បានលើសំឡេងអ្នកបំរើពីរនាក់ក៏ប៉ុន្តែនិយាយគ្នាថា20ដំបងសំបីតែមនុស្សប្រុសដែលមានកម្លាំងពេញក៏ត្រមត្រងមិនបានផងតែនេះនាងហ្នឹងគឺជាមនុស្សស្រីហ្នឹងលើបែបហ្នឹងស៊ីឈៀនហ្នឹងគេមិនអាចត្រមទៀតបានទេគេក៏ប្រាប់ឲ្យអ្នកបំរើហ្នឹងបางទ្វីឲ្យគេព្រ្លាមមករួចគេក៏ចេញមកសួរនាំពីស្រីស្រីទាំងពីរនាក់ហ្នឹងថាតើតានារីដែលត្រូវគេដាក់ទោសនោះនៅឯណា ពួកនាងក៏បានប្រាប់ថាអ្នកប្រធមបាននាំនាងចេញទៅបាត់ហើយលឺបែបហ្នឹងស៊ីជានឹងគេលែងខ្លាចអីទៀតហើយគេក៏រត់ទៅសាវ៉ានតែម្ដងរីអាយានស៊ីវិញគេបីតួស្រីយើងយ៉ាងបញ្ញាបញ្ញាខ្លាំងមែនតើសុកចិត្តបីដែលខ្លួនអាយប្រូតតែគេបារម្ភខ្លាំងហ៎តែដឹងមិនអត់គ្នាបារម្ភចង់ងល់ចំណាយតួស្រីយើងវិញក៏បានជួយលួយអញមនៅក្នុងរំងដៃគេណែធ្វើមិនដឹងញ៉ៃពីថាមានក្តីសុកនូដែលគេថែខែនាងបែបហ្នឹង20ដងអាចបញ្ហាទេឲ្យទៅបាននៅក្បែរបង ហ ता ើយនៅភៀននាងក៏ត្រូវបាន slice ត្រឹមតែប៉ុណ្្នឹងទៀតហើយអញ្ចឹងកុំភ្លេចរងចាំតាមដានទស្សនៈភាពបន្តរបស់យើងជួបជាមួយ admin ទាំងអស់គ្នាផងណាក៏កុំភ្លេចចុច subscribe ហើយនៅ share ឲ្យ channel របស់មេម្នាក់មួយផងដើម្បីទទួលបាន video ថ្មីថ្មីពី admin បន្តទៀតអូខេអរគុណច្រើនបាយបាយ